បាទ channel បរមក៏សូមគោរពតាមអនកាយជំរាបសួរទាំងបងប្អូននៅក្នុងនិងក្រៅប្រទេសបាទថ្ងៃនេះ channel បរមក៏សូមពំនាំនៅព័ត៌មានតារាគឺកតារាកំ pl ែងគឺនៃវីតាមីន C បាទហើយកាលពីលោកមុននោះគឺលោកតាវីតាមីន C គាត់ឈឺហើយទៅព្យាបាលនៅប្រទេសថៃហើយឥឡូវក៏មានព័ត៌មានថ្មីមួយទៀតបាទគឺដំណឹងល្អសម្រាប់គាត់ហ្នឹងបាទហើយចង់ដឹងថាតើដំណឹងល្អសម្រាប់គាត់ហ្នឹងគឺដំណឹងអីដែរអញ្ចឹងខ្ញុំបាទក៏សូមឥឡូវយើងសូមតាមដានអ្នកអស់គ្នាបាទបន្ទាប់ពីចេញទៅពិនិត្យនិងព្យាបាលជំងឺនៅប្រទេសថៃជិត2សប្តាហ៍កន្លងទៅតារាកំ pl ែងលោកវីតាមីន C បានវិលមកកាន់ប្រទេសកម្ពុជាវិញហើយនៅថ្ងៃទី28វិច្ឆិកានេះជាមួយនឹងក្តីសង្ឃឹមថ្មីក្នុងការព្យាបាលបាទគឺនៅថ្ងៃនេះគាត់បានវិលត្រឡប់មកដល់កម្ពុជាវិញហើយបាទនេះចុះពីឡានកូនស្រីលោកតាវីតាមីន C អ្នកនាងពេញប៉ោងបានអះអាងថាក្រោយពីរងចាំស្ដាប់លទ្ធផលពីក្រុមគ្រូពេទ្យកាលពីថ្ងៃទី27វិច្ឆិការួចមកក្រុមគ្រូពេទ្យថៃបានធានាថានឹងព្យាបាលជំងឺឪពុករបស់នាងឲ្យជាសះស្បើយអ្នកនាងបញ្ជាក់ថាក្រោយពីការពិនិត្យយ៉ាងយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យនាទីក្រុងបាងកកអាការៈជំងឺរបស់លោកតាវីតាមីន C គឺស្ថិតក្នុងដំណាក់កាលដំបូងប៉ុណ្ណោះហេតុនេះគេអាចនឹងធានាក្នុងការព្យាបាលបាទគឺគាត់គេគ្រូពេទ្យថាគាត់គឺជាដំណាក់កាលដំបូងទេមិនមែនដំណាក់កាលចុងក្រោយអញ្ចឹងគាត់គ្រូពេទ្យថាធានាព្យាបាលឲ្យតរទៅជាសះស្បើយបាទនេះគឺជារុកថតនេះកុយគាត់ទៅសួរសុខទុក្ខណាបាទតាមអ្នកនាងពេញប៉ោងការព្យាបាលជំងឺឪពុករបស់នាងគឺធ្វើឡើង2ដងតាមរយៈការចាក់ថ្នាំដើម្បីធ្វើឲ្យសាច់ដុះនៅក្នុងថ្លើមរបស់លោកឲ្យរួមឬក៏អាចរក្សានៅដូចដើមមុនឈានទៅដល់ដំណាក់កាលវះកាត់ចុងក្រោយគណៈពេលតម្លៃនៃការចាក់ថ្នាំម្ដងគឺមានចំនួន 150,000 បាតបើគិតជាលុយដុល្លារប្រហែលជា 5,000 ដុល្លារចាក់ម្ដងគឺ75ជាង5000ដុល្លារបាទសូមបន្តទៀតអ្នកនាងពេញប៉ោងបានអះអាងបន្ថែមថាតាមរយៈក្រុមគ្រូពេទ្យនៅប្រទេសថៃជំងឺឪពុករបស់អ្នកនាងអាចធានានិងអាចព្យាបាលបានរហូតដល់ 70% អ្នកនាងបញ្ជាក់ថាបាទទោះបីជាការចេញទៅព្យាបាលនៅប្រទេសថៃរយៈពេលជិត10ថ្ងៃនេះមានរយៈពេលខ្លីក៏ដោយប៉ុន្តែក្រុមគ្រួសាររបស់អ្នកនាងត្រូវបានទទួលការយកចិត្តទុកដាក់យ៉ាងខ្លាំងពីក្រុមគ្រូពេទ្យនៅទីនោះក្រុមគ្រូពេទ្យបានស្នើកុំឲ្យក្រុមគ្រួសារជាពិសេសឪពុករបស់នាងផ្ទាល់កុំឲ្យមានការអស់សង្ឃឹមព្រោះក្រុមគ្រូពេទ្យទាំងអស់នឹងខិតខំជួយឲ្យអស់លទ្ធភាពយ៉ាងណាក៏ដោយតាមនិតយកលទ្ធផលខាងលើនេះអ្នកនាងនិងក្រុមគ្រួសារទាំងមូលពិតជាសប្បាយចិត្តយ៉ាងខ្លាំងបើទោះបីជា
ការចំណាយលើការព្យាបាលជំងឺលោកតាវីតាមីន C នេះពេលនេះអាចនឹងត្រូវចំណាយថវិកាប្រមាណជិត30,000ដុល្លារក្នុងនាមអ្នកនាងបំរើលើផ្នែកវិស័យសិល្បៈទាំងគ្រួសារអ្នកនាងពេញប៉ោងបានស្នើសុំឲ្យមានការជួយឧបត្ថម្ភពីភាគីផ្សេងៗដែលមានបំណងជួយដល់គ្រួសាររបស់នាងដែលកំពុងជួបបញ្ហានេះពេលនេះអ្នកនាងក៏បានថ្លែងអំណរគុណផងដែរជូនចំពោះបណ្ដាអ្នកជួយឧបត្ថម្ភនាងពេលកន្លងមកជាពិសេសការជួយប្រឹក្សាយោបល់ក្នុងនាំយកលោកតាវីតាមីន C ទៅព្យាបាលនៅឯក្រៅប្រទេសរហូតទទួលបានលទ្ធផលល្អនាពេលនេះបាទនេះគឺជាសម្ដីអ្នកនាងពេញប៉ោងបាទនេះគឺលោកតាវីតាមីន C បាទគាត់នៅថៃបាទហើយពាក់កណ្ដាលខែធ្នូមុខនេះគាត់ត្រូវទៅទៅថៃម្ដងទៀតហើយបាទបាទតាមគម្រោងលោកតាវីតាមីន C នឹងវិលត្រឡប់ទៅកាន់ប្រទេសថៃជាលើកទី2ក្នុងអំឡុងពាក់កណ្ដាលខែធ្នូខាងមុខនេះតាមបញ្ជាសំតុតាមវិជ្ជបញ្ជារបស់ក្រុមគ្រូពេទ្យនៅទីនោះបាទបាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់អត្រឹមនេះសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់ហើយសូមជួយ Subscribe Like Comment និង Share ផងបាទដើម្បីបានព័ត៌មានថ្មីៗល្អៗបាទខ្ញុំបាទសូមអរគុណសូមជម្រាបលា